Quintín. Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
The ones behind me. Yes, okay. And then I think you need to. Yeah. So I said, okay. Yes, okay. I'm going to go very cautious. Yes, it, yes, it is very good. That's all. Yes. Keep it okay. Oh. So just get out of the way. No.
ខ្ញុំផ្សាយយើងពួននៅកាត់ចិត្តទៅរបស់ខ្ញុំទេគិតតែតែបងទេវិញក៏អត់ដឹងរឿងគេទេសាច់ដែរងាយចាំដាក់ពាក្យដែរដាក់ពាក្យលឹកអស់មុនយើងនិយាយទៅដល់មានកោះមួយខ្ញុំមិនដឹងហើយអត់ដឹងរឿងនេះទេមួយភាសាបើគិតងោះរ៉ាប់ចាំទៅស្វាខំបាត់មិនដល់ខំដែរកន្លះវាម៉េចនេះញោមមិនកន្លះ